សូមចុច Subscribe បន្តមកចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតអគារ42ជាន់ចាប់ផ្ដើមសាងសង់ឡើងវិញនាំមកជូនលោកអ្នកដោយក្រុមហ៊ុន DNK Business Consultant ផ្ដល់ជូនសេវាកម្មប្រឹក្សាយោបល់ផ្នែកពាណិជ្ជកម្មនិងប្រកាសពន្ធអាជីវកម្មគ្រប់ប្រភេទអគារកម្ពស់42ជាន់ត្រូវបានចាប់ផ្ដើមសាងសង់ឡើងវិញបន្ទាប់ពីបានផ្អាករយៈពេលយូរលោកបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយកាលពីខែវិច្ឆិកាជាមួយក្រុមហ៊ុនចិន2ដើម្បីចាប់ផ្ដើមដំណើរការសាងសង់ឡើងវិញដោយឥឡូវនេះគម្រោងរំពឹងថានឹងបញ្ចប់នៅចុងឆ្នាំ2019យោងតាមកាសែតភ្នំពេញប៉ុស្តិ៍លោកអគ្គនាយកក្រុមហ៊ុនបានឲ្យដឹងថាការសាងសង់នឹងបន្តឡើងវិញនៅដើមឆ្នាំនេះលោកបានធ្វើអត្ថាធិប្បាយនៅចុងបញ្ចប់នៃពិធីចុះហត្ថលេខាអំពីការបន្តដំណើរការសាងសង់ឡើងវិញខ្ញុំបានសន្យាដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងប្រជាជនថានឹងបញ្ចប់ការសាងសង់នៅចុងឆ្នាំ2019បន្ទាប់មកលោកបានបន្តប្រាប់សារព័ត៌មានថាក្រុមហ៊ុននឹងលក់តែឯកតាដែលបន្ថែមប៉ុណ្ណោះនៅពេលគម្រោងនេះត្រូវបានរួចរាល់ពេញលេញលោកបានបន្ថែមថាយើងនឹងជួលដំណឹងដល់អតិថិជនអំពីលក្ខណៈពិសេសរបស់អគារនៅពេលការសាងសង់បានបញ្ចប់យើងជឿជាក់ថាយើងនឹងទទួលជោគជ័យយោងតាមភ្នំពេញប៉ុស្តិ៍ក្រុមហ៊ុនបានបញ្ចប់ការសាងសង់អគារ31ជាន់ដោយជោគជ័យជាមួយនឹងគម្រោងចំណត់ក្រោមដី5ជាន់អគារនេះក៏រួមបញ្ចូលផ្សារទំនើបការិយាល័យសម្រាប់ជួលនិងខុនដូ29ជាន់ដោយមាន399យូនីតយោងតាមសេចក្តីថ្លែងការណ៍មួយរបស់លោកនៅក្នុងកាសែតភ្នំពេញប៉ុស្តិ៍បច្ចុប្បន្នក្រុមហ៊ុនបានចំណាយជិត100លានដុល្លារនៅក្នុងគម្រោងនេះហើយរំពឹងថានឹងចំណាយ140លានដុល្លារថែមទៀតសូមចុច Subscribe បន្តមកចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត